សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីមុខម្ហូបញាំពោះគោគ្រឿងផ្សំមានពោះគោគល់ស្លឹកគ្រៃស្លឹកក្រូចម្ដេងផ្នែកបន្លែមានស្ពៃក្តោបដើមភ្លៅកង្កែបការ៉ុតជីរណាជីថ្ពាល់ត្រីនិងជីអង្កាមទឹកអំពិលទុំទឹកត្រីស្ករសប៊ីចេងសណ្តែកដីខ្ទឹមសខ្ទឹមក្រហមម្ទេសយើងធ្វើការលាងសម្អាតពោះគោរបស់យើងឲ្យបានស្អាតបន្ទាប់មកទៀតយើងចាប់ផ្ដើមដាំទឹកឲ្យពុះយើងដាក់ម្ដេងស្លឹកក្រូចគល់ស្លឹកគ្រៃបន្ទាប់មកដាក់ពោះគោចូលយើងដាក់ស្ករសអំបិលប៊ីចេងចូលយើងធ្វើការរំងាស់ពោះគោរបស់យើងរយៈពេល50នាទីយើងរៀបចំបន្លែរួចរាល់បន្ទាប់មកចាប់ផ្ដើមធ្វើទឹកត្រីដំបូងយើងដាក់ខ្ទឹមសនិងម្ទេសដាក់ស្ករសប៊ីចេងយើងបុកចូលគ្នាឲ្យម៉ដ្ឋបន្ទាប់មកដួសដាក់ក្នុងចានដែលមានខ្ទឹមក្រហមនិងម្ទេសយើងចាប់ផ្ដើមចាក់ទឹកត្រីចូលទៀតចាក់ទឹកអំពិលទុំយើងធ្វើការកូរចូលគ្នាឲ្យសព្វល្អយើងចាប់ផ្ដើមដាក់ពោះគោបន្ទាប់មកដាក់ការ៉ុតបន្ទាប់មកចាប់ផ្ដើមដាក់ទឹកត្រីដែលយើងលាយហើយយើងធ្វើការកូរពោះគោនិងទឹកត្រីរបស់យើងឲ្យចូលជាតិគ្នាបន្តិចបន្ទាប់មកយើងចាប់ផ្ដើមដាក់បន្លែចូលមានស្ពៃក្តោបដើមភ្លៅកង្កែបជីយើងធ្វើការកូរចូលគ្នាឲ្យចូលជាតិបានល្អបន្ទាប់មកបន្ថែមសណ្តែកដីជាការស្រេចមុខម្ហូបញាំពោះគោបានចម្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ